បាទសួស្តីដល់អ្នកសង្គមវិការវគ្គសិក្សាកុំព្យូទ័ររបស់អ្នកអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងប្រើ AI ដើម្បី generate Excel បាទអញ្ចឹងខ្ញុំឲ្យវាបង្កើតនៅតារាង Excel សម្រាប់គ្រប់គ្រងព័ត៌មាន Excel វត្តមាននិងបន្ទូរបស់សាលាអន្តរជាតិ IMG អញ្ចឹងវាកំពុងតែ generate ឲ្យដោយសារខ្ញុំសរសេរនេះបាទខ្លីប៉ុន្តែវា generate យូរអញ្ចឹង AI នេះវា generate យូរណាអញ្ចឹងរងចាំវាបន្តិចទៅបាទអញ្ចឹងអ្នកនរគ្នាអាចប្រើ AI នេះឲ្យវាបង្កើតបាទបង្កើតមកមកថានេះខ្ញុំធ្លាប់បង្កើតប្រវត្តិអីការគ្រប់គ្រង stock ទំនិញអញ្ចឹងខ្ញុំមកប្រវត្តិធ្លាប់បង្កើតសិនតើអញ្ចឹងនេះវាបង្កើតគ្រប់គ្រង stock ទំនិញនេះខ្ញុំបានសរសេរកូដសរសេរឲ្យវាបង្កើតតែប៉ុណ្ណេះអញ្ចឹងវាបង្កើតមកខ្ញុំបានប៉ុណ្ណេះអញ្ចឹងវាបង្កើតតារាង Excel មកអញ្ចឹងវាមាន stock ទំនិញប្រវត្តិការលក់សង្ខេបទូទៅអញ្ចឹងអ្នកនេះអាច down ជា file Excel មកហើយចាំយើងយកមកកែតំណែងបាទយកកែតំណែងអញ្ចឹងវាលឿនដែរបាទអញ្ចឹងបើអ្នកនេះចង់កែយក edit បាទ edit មកអ្នកនេះដាក់អក្សរដែល select មកបាទខ្ញុំយកខ្មែរ OS មួយ line OS បាត់តបទៅឬក៏ print តិចទៅបាទចឹងយើងអាចធ្វើការកែសម្រួលបានទោះវា AI វាមិនទៅស្អាតមក100%យើងរកទៅតោះអញ្ចឹងខ្ញុំបានកែវាអញ្ចឹងហើយអញ្ចឹងវា generate ឲ្យទីបាទអញ្ចឹង stock បាទមាន stock មានអីអញ្ចឹងវាកណនីរូបមន្តឲ្យអ្នកអាចឆែកមើលរូបមន្តណាបាទអញ្ចឹងបើសិនជា18បាទនៅក្នុង stock ចិត្តអស់បាទបញ្ជាក់ចិត្តអស់ទៅគ្រប់គ្រាន់អញ្ចឹងនេះប្រវត្តិលក់អញ្ចឹងវា generate ឲ្យច្រើនដែរបាទអញ្ចឹងវាចំនួនការងារឲ្យយើងបានច្រើនបាទការងារបានច្រើនហើយមានគំរូទៀតអស់យកទៅកែតែមួយផ្លែហើយបាទអញ្ចឹងវាមានរូបមន្តស្រាប់កណនីយើងឲ្យបានត្រឹមត្រូវហើយបាទប្រវត្តិសង្ខេបទូទៅបើសិនអ្នកគ្នាចង់បានប្រវត្តិសង្ខេបក៏ចង់បានឬបើមិនចង់បានទេអ្នកគ្នាអាចលុបវាចោលក៏បានដែរបាទអញ្ចឹងចង់បានដាក់ខ្មែរអូអេសបាទអញ្ចឹងអាចជិះចឹងមកមើលមួយទៀតដែលខ្ញុំបាន generate បាទនេះណា generate ជាអីគេបាទជាប្រព័ន្ធគ្រប់គ្រងព័ត៌មាន SAP ខ្ញុំឲ្យវា generate ឲ្យមកនេះអញ្ចឹងខ្ញុំដាក់ឈ្មោះសាលាវិញម្ដងថាវា generate ឲ្យត្រូវអត់តោះអញ្ចឹងចុច select នេះមកមាននឹងចេញឲ្យបាទអញ្ចឹងខ្ញុំ down ចឹងនេះមានជម្រើស2អាច down ជា Google Sheet ក៏បានអាច down ទៅជា Excel ក៏បានអញ្ចឹង Google Sheet ហ្នឹងគឺដូច Excel ទេគាត់ថា Google Sheet វាជារបស់ Google បាទអញ្ចឹង Excel វារបស់ Microsoft អញ្ចឹង down ជា Excel ទៅបាទនេះ file Excel មករបស់ AIM បាទនេះ IMG បាទខ្មែរត្រឹមត្រូវបាទនេះបាទអញ្ចឹងវា generate ឲ្យបាទកែសិនបាទដល់ព័ត៌មានវាអត់ទាន់ត្រូវយើងអាចកែព័ត៌មានតាមក្រោយបាទនេះឃើញទេបាទអញ្ចឹងវាមាននាមមានភេទមានថ្ងៃខែឆ្នាំកំណើតបាទមានថ្នាក់មានលេខទូរស័ព្ទមានអ៊ីមែលមានអាសយដ្ឋានថ្ងៃចូលរៀនស្ថានភាពសកម្មព្យួរបាទអូខេអញ្ចឹងវាមានចូលរួមមុនអត់មានទេណានេះបាទវាតើតើនឹងព័ត៌មានវាអត់មានទេបាទហើយមានវត្តមានសិស្សទៀតបាទអំមកចឹងវាមានភាគរយវត្តមានទៀតបាទសរុបអត់មកទៀតមួយនេះបាទវាសេចឹងមិនអត់យកជាទៀត present មើលបាទ absent គឺ absent គឺបាទ late គឺ year បាទ choose ចសុំទៅជាសុំច្បាប់វិញបាទមានថ្ងៃទៀតបាទឡើយ AI នេះបាទចឹង
វាជួយសម្រួលការងាររបស់យើងបានច្រើនបាទចូលមើលបន្ទុកសិស្សបាទបន្ទុកសិស្សបាទនេះរូបមន្តណាវាចូលរូបមន្តឲ្យទៀតនេះដល់យើងទៅឈឺក្បាលច្រើនទេប៉ុន្តែនេះវារៀបតាមលំដាប់ថ្នាក់ឲ្យបាទអញ្ចឹងទៅមើលសង្ខេបទូទៅបាទសង្ខេបទូទៅនេះគឺសង្ខេបថាថ្នាក់មួយមានសិស្សប្រមាណហើយមានសរុបថ្នាក់ប្រមាណវត្តមានមធ្យមប្រមាណបន្ទុកមធ្យមប្រមាណអូខេអញ្ចឹងAI នេះជួយការងារយើងបានច្រើនទៅនឹង Excel បាទយើងអាចបញ្ជាវាជួយ Excel អញ្ចឹងមានតើទៅនឹង AI នេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀត